ជ្រុងជាស្រីស្អាតនេះក៏បានមកផឹកនៅកន្លែងផាប់មួយតែម្នាក់ឯងអ្នកទាំងអស់គ្នាបាទបានជួបនឹងកញ្ចក់ឈ្មោលនេះគឺមានកំណត់អាក្រក់ខ្លាំងមែនតើឃើញកញ្ជ្រោងនេះក៏បានដាក់ថ្នាំអញ្ចឹងណាអ្នកទាំងអស់គ្នាដាក់ថ្នាំហើយយកឲ្យទៅកញ្ជ្រោងដែលជាស្រីស្អាតនេះផឹកដើម្បីចាប់យកនាងយកទៅយកបេះដូងអញ្ចឹងណាអ្នកទាំងអស់គ្នាបាទបន្ទាប់មកដល់ពាក់កណ្ដាលផ្លូវជ្រុងញីស្រីស្អាតនេះក៏បានដួលសន្លប់ហើយអាចចកឈ្មោលនេះក៏បានចាប់បីនាងយកទៅកន្លែងមន្ទីរពិសោធន៍របស់គេហើយកាត់វះយកបេះដូងមកណាអ្នកទាំងអស់គ្នាថាអាចចកនេះវាជាអ្នកជួយដូរបេះដូងអញ្ចឹងណាអ្នកទាំងអស់គ្នាបាទពេលដែលវាយកបានបេះដូងហើយក៏វាយកទៅឲ្យអាឆ្មាដែលជាអ្នកទិញបាទបេះដូងមួយក៏បានលុយច្រើនខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយមករយៈពេលក្រោយមកអាចចកហ្នឹងវាក៏បានទៅកន្លែងខាប់ម្ដងទៀតហើយក៏វាបានជួបនឹងឆ្មាដែលជាស្រីស្អាតនេះហើយចំណែកអាចឆ្កែដែលជាប្តីរបស់កញ្ជ្រោងនេះបានបាត់ប្រពន្ធគឺមានការតែប្រពន្ធជាខ្លាំង